ក្រុមហ៊ុនយៈរបស់ជប៉ុនបើកកិច្ចសហការសាងសង់រោងចក្រថ្មីមួយនៅក្នុងខេត្តពូសាត់កាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2021កន្លងទៅក្រុមហ៊ុនមីនីបៀដែលជាក្រុមហ៊ុនខ្នាតយឺរបស់ប្រទេសជប៉ុនបានប្រារព្ធពិធីបញ្ចុះបឋមសិលាបើកកិច្ចសហការសាងសង់រោងចក្រទី2របស់ខ្លួននៅក្នុងខេត្តពូសាត់ ខណៈដែលកម្មវិធីនេះបានការអញ្ជើញចូលរួមក្រុមអធិបតីភាពអាយដាមស៊ុនចន្ទុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមសារប្រវត្តិកម្ពុជាអាយដាមកែវរតនៈរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលលោកអគ្គនាយកក្រុមហ៊ុនមីនីបៀអាយដាមអភិបាលខេត្តពូសាត់តំណាងស្ថានទូតជប៉ុនប្រចាំកម្ពុជាព្រមទាំងភ្ញៀវកិត្តិយសជាច្រើនរូបទៀត រោងចក្រថ្មីរបស់ក្រុមហ៊ុនមីនីបៀដែលប្រារព្ធពិធីបញ្ចុះបឋមសិលាបើកកិច្ចសហការសាងសង់នៅកាលនេះគឺជារោងចក្រដំបូងគេបង្អស់របស់ក្រុមហ៊ុនដែលមានទីតាំងស្ថិតនៅក្រៅរាជធានីភ្នំពេញពោលគឺនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសដំបូងគេនៅក្នុងខេត្តពោធិ៍សាត់ដែលទើបតែទទួលបានការអនុម័តពីរដ្ឋាភិបាលកម្ពុជាកាលពីថ្មីៗកន្លងទៅនេះ ការជ្រើសរើសបោះទីតាំងនៅក្នុងខេត្តពោធិ៍សាត់គឺជាការសម្រេចចិត្តយុទ្ធសាស្ត្រមួយដែលអនុញ្ញាតឲ្យក្រុមហ៊ុនសម្រេចបាននូវស្តង់ដារបរិស្ថានដែលលេចឡើងថ្មីៗនិងចូលរួមចំណែកក្នុងការបង្កើនប្រវត្តិរូបអាជីវកម្មដែលគិតគូរដល់បរិស្ថានព្រមទាំងអាចផ្តល់នូវតម្លៃបន្ថែមជូនអតិថិជនគោលដៅដោយហេតុផលនៃភាពសម្បូរបែបនៃធនធានថាមពលកកើតឡើងវិញរបស់ខេត្តនេះ ទន្ទឹមនឹងនេះដែរខេត្តពោធិ៍សាត់មានទីតាំងនៅជិតផ្លូវជិលីប្រាំនិងជាទីតាំងយុទ្ធសាស្ត្រផ្នែកភស្តុភារកម្មមានការតបជាប់ជាមួយនឹងមជ្ឈមណ្ឌលឧស្សាហកម្មនៅក្នុងប្រទេសថៃតាមរយៈក្រុងប៉ោយប៉ែតឬកោះកុងដែលការនេះអនុញ្ញាតឲ្យក្រុមហ៊ុនអាចទាញយកប្រយោជន៍ពីយុទ្ធសាស្ត្រប្រទេសបូកបានផងដែរ កម្ពុជាគួរតែធ្វើពិពិធកម្មទីផ្សារនាំចេញបន្ទះសូឡាទៅកាន់តំបន់មជ្ឈិមបព៌ានិងតំបន់អាហ្វ្រិកភាពតានតឹងផ្នែកពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនបានជះឥទ្ធិពលយ៉ាងខ្លាំងមកលើសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីដោយរួមមានទាំងកម្ពុជាផងដែរនេះបញ្ជាក់តាមកាសែត ទោះជាយ៉ាងណាការកើនឡើងយ៉ាងគហុកនៃការផលិតឧបករណ៍អគ្គិសនីនិងអេឡិចត្រូនិកជាពិសេសបន្ទះស្រូបពន្លឺព្រះអាទិត្យបានលេចចេញមកនៅឆ្នាំ2022ការនាំចេញបន្ទះស្រូបពន្លឺព្រះអាទិត្យរបស់កម្ពុជាបានកើនឡើងជិត3ដងដល់ទំហំទឹកប្រាក់ប្រមាណជា1000លានដុល្លារអាមេរិកលើសពីការនាំចូលឆ្ងាយណាស់ហើយនិន្នាការនេះបានបន្តកើតមានដល់ឆ្នាំ2023 ការកាន់ឡើងនេះបណ្ដាលមកពីការសម្រេចចិត្តរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងខែមិថុនាឆ្នាំ2022សម្ដៅធ្វើពិពិធកម្មខ្សែសង្វាក់ផ្គត់ផ្គង់របស់ខ្លួនពីប្រទេសចិននិងលើកលែងពន្ធជាបដិសន្ធលើការនាំចូលបន្ទះស្រូបថាមពលពន្លឺព្រះអាទិត្យពីប្រទេសកម្ពុជាម៉ាឡេស៊ីថៃនិងវៀតណាម ទោះជាយ៉ាងណាក៏ដោយឧស្សាហកម្មនេះកំពុងប្រឈមទៅនឹងបញ្ហាខណៈដែលការនាំចេញបន្ទះស្រូបពន្លឺព្រះអាទិត្យទៅកាន់សហរដ្ឋអាមេរិកនឹងត្រូវបង់ពន្ធចាប់ពី 50% ទៅ 250% បន្ទាប់ពីការលើកលែងពន្ធរបស់សហរដ្ឋអាមេរិកបានផុតកំណត់នៅក្នុងខែមិថុនាឆ្នាំ 2024 ការនាំចេញបន្ទះសូឡារបស់កម្ពុជាបានធ្លាក់ចុះយ៉ាងគហុកនៅដើមឆ្នាំ 2024 នេះស្រដៀងគ្នានឹងការធ្លាក់ចុះនៅក្នុងប្រទេសម៉ាឡេស៊ីថៃនិងវៀតណាម ឧស្សាហកម្មបន្ទះសូឡានៅក្នុងស្រុករបស់កម្ពុជាក៏កំពុងជួបប្រទះការលំបាកដោយសារតែបញ្ហានៃការផ្គត់ផ្គង់អគ្គិសនីនិងការដឹកជញ្ជូនមានតម្លៃខ្ពស់បន្ទះស្រូបពន្លឺព្រះអាទិត្យរបស់កម្ពុជាមានតម្លៃខ្ពស់ជាងបណ្ដាប្រទេសចំនួន3ផ្សេងទៀតការនេះបង្ហាញពីតម្រូវការក្នុងការដោះស្រាយបញ្ហាហេដ្ឋារចនាសម្ព័ន្ធដើម្បីកាត់បន្ថយការចំណាយនិងរក្សាការប្រកួតប្រជែង លោកស្រីឈូយូយ៉ាងសេតាវិទូនៅក្រយាល័យស្រាវជ្រាវម៉ាក្រូសេដ្ឋកិច្ចអាស៊ានបូកបីបានលើកឡើងថានាពេលអនាគតកម្ពុជាគួរតែធ្វើពិពិធកម្មទីផ្សារនាំចេញរបស់ខ្លួនពីសហរដ្ឋអាមេរិកទៅកាន់បណ្ដាប្រទេសកំពុងអភិវឌ្ឍនៅតំបន់មជ្ឈិមបព៌ានិងតំបន់អាហ្វ្រិកខណៈដែលតំបន់ទាំងពីរនេះកំពុងផ្លាស់ប្តូរទៅប្រើប្រាស់ថាមពលកកើតឡើងវិញ សេដ្ឋកិច្ចទូរគនេះបានបញ្ជាក់បន្ថែមថាដោយសារតែតម្លៃពលកម្មទាបការប្រើប្រាស់ដុល្លារច្រើនកង្វះនៃការគ្រប់គ្រងដើមទុនដ៏តឹងរឹងនិងការលើកទឹកចិត្តក្នុងការវិនិយោគដើម្បីឲ្យកម្ពុជាមានភាពទាក់ទាញចំពោះក្រុមហ៊ុននានាដែលនៅតែបន្តអនុវត្តយុទ្ធសាស្ត្រចិនបូកមួយការនេះនឹងជំរុញឲ្យមានការរីកចម្រើនបន្ថែមទៀតនៅក្នុងឧស្សាហកម្មបន្ទះស្រូបពន្លឺព្រះអាទិត្យរបស់កម្ពុជា ប្រទេសថៃចង់ឲ្យកម្ពុជាចូលរួមក្នុងគម្រោងទេសចរ6ប្រទេសនៅក្នុងទិសដៅតែមួយ
ប្រទេសថៃស្នើឲ្យកម្ពុជាចូលរួមក្នុងគម្រោងទេសចរប្រមុខប្រទេសក្នុងទិសដៅទី1ដើម្បីជំរុញកំណើនទេសចរបរទេសនៅក្នុងតំបន់គម្រោងនេះជាគំនិតផ្តួចផ្តើមរបស់រដ្ឋាភិបាលថៃដែលបានកំណត់ថាភ្ញៀវទេសចរបរទេសអាចដើរលេងកំសាន្តប្រទេសទាំង6នៅក្នុងតំបន់អាស៊ានដោយតម្រូវឲ្យស្នើសុំទិដ្ឋាការតាមម្ដងគត់ កម្មវិធីទេសចរប្រមុខប្រទេសក្នុងទិសដៅទី1ដែលជាគំនិតផ្តួចផ្តើមរបស់រដ្ឋាភិបាលថៃនេះគឺមានប្រទេសកម្ពុជាវៀតណាមឡាវភូមានិងប្រទេសម៉ាឡេស៊ីកម្មវិធីនៃគំនិតផ្តួចផ្តើមនេះដើម្បីគឺផ្សព្វផ្សាយពីគោលដៅទេសចរនៃប្រទេសសមាជិកអាស៊ានទាំង6ប្រទេសជាពិសេសជំរុញនិងលើកស្ទួយវិស័យទេសចរឲ្យកាន់តែរីកចម្រើនជាងមុន នៅក្នុងសន្និសីទកសែតការពីចុងសប្តាហ៍កន្លងទៅលោកម៉ារីសាំងហ្គីសាមផុងសារដ្ឋមន្ត្រីក្រសួងការបរទេសថៃបានលើកឡើងពីគំនិតផ្តួចផ្តើមនេះដោយបញ្ជាក់បន្ថែមថាភាគីថៃកំពុងបន្តជជែកពិភាក្សាយ៉ាងលម្អិតជាមួយនឹងប្រទេសសមាជិកដើម្បីជំរុញឲ្យគំនិតផ្តួចផ្តើមនេះអាចលេចចេញជារូបរាងនៅពេលឆាប់ៗនេះតែលោកនៅពុំទាន់បានបញ្ជាក់ច្បាស់នៅឡើយទេ តើគិតមកដល់ពេលនេះមានប្រទេសណាខ្លះបានចូលព្រមចុះកិច្ចព្រមព្រៀងចូលរួមនៅក្នុងគំនិតផ្តួចផ្តើមមួយនេះសម្រាប់កម្ពុជាអ្នកនាំពាក្យក្រសួងទេសចរលោកតូសុភ័ក្របានប្រាប់យ៉ាងខ្លីនៅព្រឹកថ្ងៃទី28ខែកញ្ញាកន្លងទៅថាលោកមិនទាន់មានព័ត៌មានលម្អិតណាមួយទេពាក់ព័ន្ធទៅនឹងកម្មវិធីទេសចរប្រាំមួយប្រទេសនៅក្នុងទិសដៅតែមួយនេះ ចំណែកលោកធុនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកលើកទឹកចិត្តឲ្យកម្ពុជាចូលរួមក្នុងគម្រោងនេះដើម្បីទទួលបានផលប្រយោជន៍លើវិស័យទេសចរតែទន្ទឹមគ្នានេះដែរលោកធុនស៊ីណានចង់ឃើញប្រទេសនៅក្នុងតំបន់អាស៊ានទាំង6សម្រាប់កំណត់ផ្តួចផ្តើមមួយនេះដោយតម្លាភាពនិងមានចំណឿទុកចិត្តគ្នាអាស៊ានគួរយកគំរូដោយប្រទេសនៅក្នុងសហភាពអឺរ៉ុបដោយប្រើទឹកតការួមគ្នាតែមួយសម្រាប់ភ្ញៀវទេសចរដែលមានបំណងចង់ទៅ
នៅមានភាពជាប់គាំងមួយចំនួនដែលរដ្ឋាភិបាលថៃត្រូវបន្តជជែកជាមួយនឹងរដ្ឋាភិបាលប្រទេសទាំង5ផ្សេងទៀតអ្វីដែលថៃត្រូវជជែកជាសំខាន់នោះគឺតម្លៃស្នើសុំទិដ្ឋការរបស់ភ្ញៀវទេសចរយន្តការប្រើប្រាស់ទិដ្ឋការរួមគ្នាទាំង6ប្រទេសដោយគ្មានការិយាធិបតេយ្យនិងទប់ស្កាត់បញ្ហាឆ្លងដែនខុសច្បាប់ជាពិសេសពង្រឹងលើយន្តការច្បាប់អន្តរប្រទេសសូមរំលឹកថាការពិភាក្សាថ្មីៗនេះរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបានរួមគ្នាធ្វើយុទ្ធនាការព្រះរាជាណាចក្រ2ទិសដៅ1ក្នុងគោលដៅលើកកម្ពស់វិស័យទេសចរដ៏មានសក្តានុពលនៃប្រទេសទាំងពីរដើម្បីបង្កើនចំនួនទេសចរក្រៅតំបន់អាស៊ានក្រៅពីនេះកម្ពុជាក៏បានព្រមព្រៀងគ្នាជាមួយនឹងរដ្ឋាភិបាលវៀតណាមនិងឡាវតាមរយៈការបង្កើតនូវកញ្ចប់ទេសចរ3ប្រទេសរួមគ្នាកាលពីថ្ងៃទី18ខែមិថុនាឆ្នាំ2024កន្លងទៅរដ្ឋាភិបាលកម្ពុជាថៃនិងវៀតណាមបានប្រកាសរួមគ្នាបង្កើតកិច្ចសហប្រតិបត្តិការនៅក្នុងគម្រោងផ្លូវសមុទ្រតភ្ជាប់ខេត្តប្រាសេននោះជាមួយនឹងខេត្តត្រាតប្រទេសថៃនិងខេត្តគៀនយ៉ាងរបស់វៀតណាមដើម្បីជំរុញវិស័យទេសចរណ៍ពាណិជ្ជកម្មនិងការវិនិយោគ